Bà sư đây bông ôn ngày đi xung bông ôn mà mưa tầm lại trắc mà xin chế mà tắc đây xem bạn nâng trong việc chun bông ôn tại là bênนี้ខ្ញុំសូមបង្ហាញបងប្អូនអំពី tractor ក្នុងតម្លៃ$15,000 យើងអាចទិញបានឬក៏$10,000 ឬក៏$10,000អីក៏អាចទិញបានដែរគឺ tractor គឺគាត់ដាក់លក់នៅថ្ងៃទីចាប់ពីថ្ងៃទី3 ខែ 12 2018រហូតដល់ឥឡូវហ្នឹងគឺមានជាហោហែបងប្អូនដែលមានបំណងចង់ទិញ tractor អាចតាមដានជាមួយខ្ញុំបានតែមុនតាមដានបន្តសូមបងប្អូនជួយចុច like លើវីដេអូជួយចុច subscribe លើ channel របស់ខ្ញុំបាទផងដើម្បីជាកម្លាំងចិត្តក្នុងការធ្វើវីដេអូថ្មីៗជារៀងរាល់ថ្ងៃជូនបងប្អូនដែលស្រឡាញ់នៅបច្ចេកវិទ្យាថ្មីចង់ដឹងនៅបច្ចេកវិទ្យាទំនើបសម្រាប់បងប្អូនដែលចង់លក់អាចឆាតមកកាន់ Facebook របស់ខ្ញុំបានដែលមានខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូអូខេចំពោះ tractor នេះខ្ញុំបង្ហាញហ្មងទៅគឺ Kubuta M7040 មួយទឹកមកពីប្រទេសថៃហ្មងបងប្អូនហើយនេះបងប្អូនចាញ់ហើយនេះគឺបងប្អូនដូចបានឃើញគឺតម្លៃវាគឺ$15,800អូននេះនៅស្អាតដែរបងប្អូននេះបថៃបងប្អូនមកពីប្រទេសថៃនាំចូលមកទឹកមកពីថៃនេះគឺអាសយដ្ឋានគឺនៅទឹកនៅនេះលេខទូរស័ព្ទបងប្អូនអាចទំនាក់ទំនងបានខ្ញុំនឹងដាក់ខាងក្រោមវីដេអូស្រុកសតុកខេត្តកំពង់ធំបងប្អូននៅសតុកយ៉ាងហ្នឹងនៅខេត្តកំពង់ធំបងប្អូនអាចខលទៅសួរនាំគាត់បាន60មិនខ្វះទេបងប្អូននេះគឺ60សម្បូរតែ60បងប្អូននេះគឺ70មកទឹកដែរបងប្អូនតម្លៃនេះបងប្អូនវាមកទឹកដែរនឹងផាលមានអីស្រេចតែតម្លៃគាត់អត់ដាក់ទេគឺហាងនេះនៅបាត់ដំបងបងប្អូននៅបាត់ដំបងអាចទៅមើលបាននៅបាត់ដំបងអូខេនេះគឺ tractor នេះមកទឹកដែរ Kubuta នេះថ្មីដំណំបងប្អូនគឺមកទឹកទេប៉ុន្តែ23,000 model Kubuta 9540 ធំបងប្អូន9540គឺនៅ depot ម៉ាផេងតាំងក្រសាំងនៅសន្តុកណាអូខេបងប្អូនចាំខ្ញុំដាក់អាសយដ្ឋានឲ្យបងប្អូនចូលមើលលើខ្លួនឯងឬក៏បងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលខ្ញុំបានដាក់នៅខាងក្រោមវីដេអូនេះក៏បានអរគុណបងប្អូនសម្រាប់ការតាមដានរបស់បងប្អូនជួបគ្នាវីដេអូក្រោយបាយ